បាទជំរាបសួរពុកម៉ែបងប្អូនលោកតាយាយតាមបណ្ដាខេត្តនិងរាជធានីទាំងអស់ពុកម៉ែបងប្អូនបាទថ្ងៃនេះរៀបចំឡានហើយមួយគ្រឿងទៀតហើយប្រភេទ Toyota Camry 07 LE អត់ hybrid បាទប្រភេទសាំងសុទ្ធពុកម៉ែបងប្អូនណាសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទប្រភេទ Toyota Camry បាទអាចមកមើលមួយគ្រឿងនេះបានពុកម៉ែបងប្អូនណាបាទសម្រាប់មួយគ្រឿងនេះដែរពុកម៉ែបងប្អូនណារៀបចំជូនពុកម៉ែបងប្អូនជាពិសេសបាទគឺយើងឈីកហើយពូនផ្លូវហើយអស់ពុកម៉ែបងប្អូនណាលេខវែងហើយបាទជាគៀងមុខកាងមុខឡើងហើយបាទគឺស្អាតមែនតើពុកម៉ែបងប្អូនណាគឺនៅហើយសម្រាប់មកជុំឡានបាទគឺនៅស្អាតទាំងអស់ពុកម៉ែបងប្អូនណាសម្រាប់ពុកម៉ែបងប្អូនដែលតាមដានរាល់ការ live របស់ខ្ញុំពុកម៉ែបងប្អូនឃើញហើយឡានដែលបងប្អូនដាក់មួយមួយគឺសិតតែឡានស្អាតស្អាតបាទហើយរៀបចំឲ្យដោយការផ្ចិតផ្ចង់មែនតើពុកម៉ែបងប្អូនណាបាទអត់ឲ្យពុកម៉ែបងប្អូនខកបំណងទេតោះពុកម៉ែបងប្អូនអឺយើងទស្សនាមកជុំសិនមើលសាច់ដែកមើលយ៉ានមើលអីវាស្អាតអត់ណាពុកម៉ែបងប្អូនណាបាទយ៉ានអីគឺស្អាតមកជុំឡានតានីជូនពុកម៉ែបងប្អូនមកមើលច្បាស់ជាមិនខកបំណងទេបាទសាច់ដែកគឺស្អាតស្មើគ្នាទឹកថ្នាំអីគឺនៅស្អាតណាភ្លឺច្បាស់ល្អសម្រាប់ពុកម៉ែបងប្អូនយើងចង់ទិញយកទៅប្រើពុកម៉ែបងប្អូនអាចមកមើលបានណា Toyota Camry មានតែមួយគ្រឿងហ្នឹងទេពុកម៉ែបងប្អូនលេខស្អាតទេពុកម៉ែបងប្អូនបាទ 2P បាទ 2P 0880បាទលេខស្អាតគូតក្រោយក៏ស្អាតដែរស្តុបក្រោយលេងស្អាតតោះពុកម៉ែបងប្អូនមើលទឹកថ្នាំមើលសាច់ទ្វារគេមើលទឹកថ្នាំអីពុកម៉ែបងប្អូនភ្លឺច្បាស់ល្អហ្មងសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ Camry វឺតវឺតពុកម៉ែបងប្អូនណាបាទយើងទៅមើលខាងក្នុងបន្តិចសម្រាប់ក្នុងវាពុកម៉ែបងប្អូនណាមើលគ្រឿងជ័រគ្រឿងអីវាគឺនៅស្អាតសម្រាប់មួយគ្រឿងនេះដែរគឺយើងលេង Cherry ឈើអីហើយបាទ Android ហើយត្រឹមជាកូដ Android ពុកម៉ែបងប្អូនណាសើមជាកូដកបោនលេងអីហើយមកស្អាតសម្រាប់ពុកម៉ែបងប្អូនយកទៅចាក់សាំងជីកលុកកលៀតថ្មីម៉ាស៊ីនអីគឺនៅស្អាតទាំងអស់ពុកម៉ែបងប្អូនធានាជូនពុកម៉ែបងប្អូនអាចមកតេស្តមកសាកមើលបានតោះពុកម៉ែបងប្អូនវឺតវឺតមានតែមួយគ្រឿងណាពុកម៉ែបងប្អូនណាមានតែមួយគ្រឿងទេCamry ហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់តាក់ទងមកតាមរយៈ Telegram ក៏បាន តាមរយៈលេខទូរស័ព្ទក៏បាន តាម page ក៏បានពុកម៉ែបងប្អូនណាបាទអរគុណច្រើន។